ចាប់និយាយអំពីក្រុងអវ័យរៀបលុះចេញអំពីនគរបាទបដាលមកស្លពលលងកាកក្រឹកកក្រីងកលែងអស្ចាថាអញឲ្យទៅពឹងសេនាសម្លាញ់អញមួយឈ្មោះអក្រុងក្រាក់យៈតំបងកញូងនៅនឹងរូងភ្នំមហាសតិនឲ្យសតវក្រន់អស់យ៉ាងបខំពឹងវាចេញមកទៅជន់នគរព្រាមអវឈានមកចង្ហ៊ានភ្លាមកុំបណៃឲ្យលិចតលបាតដីកុំឲ្យនៅចំណែកអវ័យរៀបនឹកខឹងអញ្ចឹងទៅហោះវៅសំដៅទៅផ្ដងជ្រែកដីទៅបាតភ្នំហៅអាតំបងកញូងជាមិត្តសម្លាញ់ឆ្លើយថាអាតំបងកញូងក្រុងក្រាក់យៈតំបងកញូងឯងគិតចេញចរចាទៅជន់នគរចោមរុសាព្រាមាបើឯងជន់ខ្ទេចនគរវាអញលើកភិរាឲ្យឯងសោយរាជតំបងកញូងឆ្លើយថាអើអ្វីរៀបអសុរាឯងកុំព្រួយអំពីអាចោមនុស្សាអញសុំតាហាសោយមួយចង្អែតក្នុងប្រតិឲ្យមានកម្លាំងធ្ងន់ខ្លួនឯងកំភៃអញជន់នគរអាចោចង្រៃឲ្យលិចតបាតដីដូចប្រាថ្នាវ័យរៀបថាបើចឹងកំព្រួយជាអាហារទៅសោយនៅនគរលួងកាខ្ញុំម្ដងម្ដងទៅលោអាក្រុងក្រាក់យៈតំបងកញូងស្ដាប់ហើយចេញពីរូងមហាសតិនហោះវៅចេញធ្លាយពីមាត់រូងភ្នំមកដល់ចោលប្រណីតទៅឃើញប្រាសាទនាងនាគសូលយាដែលហ៊ុនម៉ានចោលទៅធ្លាក់នៅបុប្បតាផ្លូវដល់ករោទ្វីបឯនោះអាតមកឲ្យយងឃើញស្រែកសួរថាប្រាសាទអ្នកណាមកនៅក្នុងព្រៃនាងនាគលឺសូរសម្ដីច្បាស់ជាសរីចេញចរចាឆ្លើយថាក្រាបទូលបកូណាខ្ញុំជាបុត្រាមហន្តសនយន្តមិនដឹងជាណាក៏វែងចោលមកអ្វីរៀបថាអើមហន្តសនយន្តចោលនោះចេញតសង្គ្រាមនឹងបរិមក្តាអបរាជ័យនឹងដៃស្វាឈ្មោះអាម៉ានឥឡូវកូនវាចាក់ឋានចោលអស្ចារបើចឹងល្មមកូនចេញទៅលួងកាប្រយុទ្ធច្បាំងណាមនុស្សសាឲ្យបីដាមើលកូនម្ដងនាងនាគសូរិយាឆ្លើយថាកំព្រួយបតីបានទេពហោះតាមអសុរីចេញមកឆ្លាដល់មនគរលួងការៀបស្បៀងអាហារឲ្យអាក្រុងក្រាក់សោយអាតំបងកញូងនាំគ្នាស៊ីហើយក៏ក្រឹកទឹកក៏ក្រឹកដីបានមិនតែអាតំបងកញូងគឺដកភ្នំមួយមកធ្វើបរិជ្ជសាបិទចង្កេះភ្នំផ្លាប់លើកឡើងបាប់ធ្វើរាជសាថាឲ្យអាម៉ានសត្វស្វាចាំត្រភ្នំក្រុងអសុរាគ្មានបណៃគេចោលទៅឲ្យគប់នគរសមភូមិជ័យឲ្យលិចតបាតដីឥតព្រះអង្គលុះអាតំបងកញូងឈរលើកភ្នំផ្លាប់ចាប់បានភ្នំវ៉ាប់កវីចោលរូភ្នំប៉ើងវូចេញធ្លោតម្រង់មនគរសមភូមិជ័យដល់មកចំណែកបាកបីឃើញភ្នំលើលើអាកាសសៃប្រុងទៀបមករៀបចូលប្រណកគាត់ហោះចេញធ្លោចាប់ភ្នំគេជាប់មើលសពសពឃើញភ្នំអាក្រុងក្រាក់យៈតំងកញូងចោលមកឲ្យហ៊ុនម៉ានគាត់ត្រសាក់សិលវិជាបរមីហ៊ុនម៉ានចាប់ភ្នំនឹងបានក៏វីជក់ដៃអាលោះទៅនគរក្រុងអសុរីលងកាវិញបឹកភ្នំដែលបើភឹងមកស្ដោកផ្លោងលីបពកដល់មកលងកាកងទ័ពវីរៀបទៅឆ្លេទៅឆ្លាចលាចលភ្នំរៀបមកដល់សង្កត់ដីវិភ័យនោះភ័យទាំងប្រុសទាំងស្រីចលាចលលងកាបានមិនតិចមិនដឹងរត់ទៅណាចំណែកអាទីមុងយៈនៅកណ្ដាលសមុទ្រយកកគូតទៅពិតភ្នំនឹងភឹងភ្នំនឹងឲ្យធ្លាក់គ្រប់ក្នុងសមុទ្រទៅក្រេកអាក្រុងវ័យរៀបបកញែងខ្លួនអស្ចារបានមិនតិចភ្លាមបារៀមឆ្លើយថាបើចឹងយើងគិតយ៉ាងណាសម្រាប់វ័យរៀបឲ្យបានពីភេទជាហៅវៃអតៈឆ្លើយថាវ័យរៀបសម្រាប់មិនបានទេពីព្រោះដួងចៃកំណើតគេវាប្រកែដល់ទីនៅនឹងដៃនាងមិនទូលករាជអមហេសីស្របថ្ងៃយកនាងឲ្យទៅផ្ទុំសិលបរមីនៅក្នុងព្រៃបាតភ្នំគិរីសារព័ន្ធហ៊ុនម៉ានលីភ្លាមឆ្លើយថាថ្វាយបង្គំបកូណាត្រាវសាទូលព្រះបង្គំសំលាទៅយកដួងកៃកៅកំណើតក្រុងវិរិបនីមកថ្វាយម្ចាស់បានទើបពលះវិរិបសគត់បាន បើរៀមថាអើបើចង់មានអីចូលបាកបីអ្នករៀបទៅឲ្យឆាប់ហ៊ុនម៉ានស្ទុះផ្លិតប្រែកាឡាបញ្ញាប់បញ្ញាប់ពេបបតកាលណាហោះចេញឆ្លាធ្លោតម្រង់មកប្រែសូជាគ្រូអាចារ្យដល់ទៅហ៊ុនម៉ានគាត់ប្រែកាឡាក៏ជាកូនស្វាតូចតំបៅហិនហោចពេញខ្លួននឹងអស់ដើរទៅដល់ថ្វាយបង្គំប្រែសូលោកតាខ្ញុំកណានឹងហើយសនាបរិមដល់ប៉ុណ្ណនៅម៉ានទេបរិមបៃខ្ញុំបែកឈាមតំបៅទាំងអស់បើចឹងថ្ងៃនេះខ្ញុំកណាមិននៅសោះចំពោះចង់ឲ្យធ្វើសនាវិរៀបអសុរីប្រែសូលន់ពុទ្ធកាលអើបាហ៊ុនម៉ានឯងជារាជបុត្រាអង្គសូរិយាព្រះអាទិត្យទៅកម្មអញពិតពិតកំណើតយកកើតជីវិតបាឯងឥឡូវអ្នកគុំទៅនៅនឹងជាមនុស្សសារថ្វាយខ្លួនធ្វើសនាក្រុងរៀបអសុរីព្រះសូស្ដាប់បាននាំបាកបីដល់ទៅវិរៀបអសុរីព្រះសូឆ្លើយថាណែក្រុងរៀបអសុរាមហាយៈឥឡូវនេះហ៊ុនម៉ានគេស្ម័គ្រលែងនៅនឹងបរិមាគេរត់មនីមនីមកចូលលងការប្រុងសុកចិត្តធ្វើសនាបាតទៅមុខនៅម៉ានទេបរិមបែកបែកមុខបែកបាក់អស់ជើងដៃលកៃលកៃតំបៅពេញប្រានអ្វីរៀបក៏លេខឃើញហ៊ុនម៉ានឆ្លើយថាបើហ៊ុនម៉ានរត់មកនៅជាមួយទូបង្គំធ្វើសនាទូប្រមង្គមមិនអោយធ្វើសនាទេទូប្រមង្គមលើកនគរលងការឲ្យស្អុយរាជត្មងឲ្យទៅហ៊ុនម៉ានជួយគ្រប់គ្រងការពារបរិយកុំឲ្យបរិមអបព្រៃមកកំតិចបានហ៊ុនម៉ានឆ្លើយដល់កំព្រួយបតីម្ចាស់ក្រុងរៀបអសុរីកំព្រួយព្រះអង្គទូលបង្គំឲ្យខ្ញុំមកសុំនៅធ្វើសេនាចង់ចេញចរចានឹងបរិមប្រយុទ្ធគ្នាភ្លាមមកដឹងរឹតលោវ័យរៀបឆ្លើយថាបើចឹងខ្ញុំប្រគល់នគរលងការឲ្យលោកសោយរាជអំណាចតាមការចុះអ្វីរៀបជប់សរងកងកទាំងអស់ដាក់ឲ្យហ៊ុនម៉ានសោយរាជព្រះបុរីព្រឹកព្រៀងរៀងរះស្លាស់បដោតីហ៊ុនម៉ានហៅថាក្រុងអសុរីវ័យរៀបយៈពលប្រមាណអសង្ខ័យអ្នកលើកតបមកចេញទៅប្រចាក់នឹងពរាមាលោកវ័យរៀបឆ្លើយថាកងតបសេនាចេញឲ្យឆាប់បញ្ញាប់គុំព្រះអង្គដៃអសុរាស្លពលគ្មានបណីឲ្យបាកបីចេញប៉ុនគឺតតៈមកប្រាថ្នាចូលចាក់នឹងពរាមដល់ចិត្តដល់ព្រំនគរភ្លាមថ្លែងយកជ័យផាក់ចំណែកពរាមលឺសូសក្រាំងសម្លឹងឆ្លើយថានុចលាក់អូនឯងរៀបកងទ័ពឲ្យឆាប់គុំព្រះអង្គដៃទទួលតបនៅក្រុងអសុរីបិទបាកបីគេកិច្ចការបានហើយលុះពលៈចេញចរចាលើកតបមករៀបដល់ហ៊ុនម៉ានកាណាហ៊ុនម៉ានធ្វើរាជសារបិទចុងព្រួញផ្លាប់លើកឡើងថ្លៃខ្វាប់ដាក់ពលៈមកផឹកសលឿនវឹងមកពលៈចាប់ជាប់មើលសពសពឃើញរាជសារថាឲ្យសម្ដេចពលៈអង្គបករណាធ្វើចាញ់ខ្ញុំបច្ចេស្តានាំតបរត់ទៅដួងកៅវៃរៀបឥឡូវយកពុំទាន់បានទេកំពុងតែលួងលួមគេឲ្យគេជឿចិត្តពលៈលឺចឹងថាកងទ័ពយើងរត់ត្រឡប់វិលជុលមកព្រះនគរវិញកងទ័ពពលៈមិត្តឲ្យជ្រួលយ៉ាក់ដេញឲ្យលើមូលហលមានឆ្លើយដល់កនយើងដេញឲ្យចោលមនុស្សសាបាក់ទ័ពអស្ចាររត់ទៅហើយកងទ័ពវៃរៀបរត់ដកមុខហ៊ុនម៉ានរូហុនម៉ានទាញធ្នូបាញ់ថែមពីក្រោយក្រាក់តតមកម៉ាំងបណៃស្លាប់ពលអសុរីដួលរាយបានហ៊ុនម៉ានលើកតបមកចូលក្នុងមន្ទីរបជ័យលងកាដល់មកហ៊ុនម៉ានឆ្លើយថាណែវៃរៀបអសុរាមហាយៈយើងចេញទៅបច្ចៈនៅបរិមាមានជ័យជំនះឈ្នះវាស្លាប់តែយោធាវាអបរាជ័យកងទ័ពរត់អស់មិនហ៊ានតដៃណែវៃរៀបអសុរីអ្នកប្រយ័ត្នការដួងកាយកំណើតឯងលាក់ទុកឯណាប្រាប់យើងឲ្យដឹងការក្រែងលួពិភេកហោរាទីដឹងប្រកបបរិមព្រឹងគត់មកលួចបានអ្វីរៀបឆ្លើយថាក្រុងហ៊ុនម៉ានបាកុំគិតអ្វីដួងកាយកំណើតខ្ញុំខ្ញុំយកទៅលាក់នៅបាតភ្នំព្រះសុមេខ្ញុំឲ្យមានពលយៈ700នាក់នៅយាមខ្លាចក្រែងលូបរិមតាមទៅយកបាន បាននៅខ្ញុំយកទៅលាក់នៅនឹងកំភៃគ្រប់ឋានលាក់បាននៅកំផែងកៅពេជ្រ7ជាន់នៅបាតភ្នំព្រះសុមេរុទៀតហ៊ុនម៉ានឆ្លើយថាអើយើងសួរដឹងកាយអ្នកប្រយ័ត្នលុះដល់យុគយន្តរាត្រីចំណែកបាក្បីឲ្យត្រៀតស្ងាត់សែបសិលមហាសណ្ដំយ៉ាងច្បាត់បាច់ចូលបន្ទាយក្រុងអវ័យរៀបប្រាវ3 4ឆាវទៅកាលណាកងទ័ពអសុរាដេកប្រខំត្រូវសណ្ដំក្រុងបាហ៊ុនម៉ានគាត់ចេញចាតចាក់ឋានហោះតតែដល់ចង្កេះភ្នំកែងព្រះសុមេគាត់ប្រែកាឡាបាត់រូបវិស្វាកើតឯស្ត្រីស្រីកមុំដើរតែចំចូលប្រខំនឹងរូងភ្នំព្រះសុមេដើរតែតែលឿនប៉ុនគេទៅតាក់ទៅដល់ឃើញ700នាក់យាមដួងកំណើតបីរៀបអសុរាដល់ទៅភ្លាមអាយៈយាមឃើញហនុមានស្ទុះឆ្លាថាប្អូនកមុំឯងមកពីណាក៏ល្អអស្ចារ្យដូចកូនទេវតាចុះពីឋានសួគ៌ហនុមានឆ្លើយដល់បងហើយខ្ញុំនឹងហើយជាទេពកេសរប្រវកញ្ញាចុះពីសួរលៃមកលេងដីកាច់ផ្ការាប់តែដែរក្នុងព្រឹក្សាវិញបខំជួលក្នុងរូងភ្នំមិននឹងឲ្យច្រកទៅឯណាហើយចុះបងសតវងយៈមកនៅត្រៀបត្រាផ្លូវត្រង់ណាចេញទៅក្រៅវិញបានអាយៈ700នាក់ឆ្លើយដល់ប្អូនឯងកុំទៅរវៃចូលប្អូនមិត្រីល្មមនឹងបងប្រុសស្រឡាញ់នួនល្អងពេញកាយបចិន្តាប្អូនឯងចង់បានអ្វីតាមស្រីត្រូវការប្រាប់ឲ្យបងដឹងដំណើរចុះបងប្រគល់ឲ្យនាងអស់ឲ្យបានដូចប្រាថ្នាហ៊ុនម៉ានឆ្លើយទៅទេខ្ញុំគ្មានចង់បានអ្វីទេក៏ប៉ុន្តែបងមកនៅក្នុងបាតដីនឹងបងជាបខំមកនៅរូងភ្នំក៏ក្រឹកប្រក្រាក់700នាក់នឹងមានការអ្វីអាយៈយាមដល់បងយាមដួងកាយកំណើតវៃរៀបអសុរីនៅកំផែងបាតដីសតពេជ្រនៅបាតភ្នំហ៊ុនម៉ានហ្នឹងធ្វើម៉េចនឹងបានទៅមើលបាននឹងអែលកៅនឹងល្អយ៉ាងណាទេអាយៈយាមដល់កៅនឹង7ពណ៌ល្អមួយថ្ងៃ7ដងបងប្អូនយកបងបានចូលទៅមើលបានអាមួយឆ្លែតែបងអូនឯងយកបងវិញណាបងនេះបបងអែលរាល់ថ្ងៃអានឹងមិនដើរកាន់ដៃទេបងនេះបើកាន់ស្និទ្ធអាមួយដល់បងអូនឯងយកបងវិញបងនឹងហើយអ្នកចូលចិត្តទៅបបោសទៅតសិតរាល់ថ្ងៃរាល់វេលាបើទាញបទងនៅច្រើនពេកហ៊ុនម៉ានឆ្លើយទៅណាហើយចុះបងបងឯងកុំចង់បានខ្ញុំទាំងអស់គ្នាអញ្ចឹងគឺបើចេះខ្ញុំចាត់ការឲ្យបងចេះទៅចុះថាបងឯងច្បាំងគ្នាទៅនរណាស្លាប់ចោលទៅនរណានៅខ្ញុំយកនៅនឹងអាយៈកឡោកឡោ700នាក់របស់ចឹងយើងវាយគ្នាក្នុងបាតភ្នំនឹងសាកវិជាណាថាប៉ុណ្ណោះនាំគ្នាប្រយុទ្ធការប្រយុទ្ធតតាំងច្បាំងគ្នាកាលណាអសុរាអស់កម្លាំងស្លាប់ប៉ុនគេស្ទួយនៅសល់តែមួយនឹងបាតភ្នំបបតាបានតែមិនតិចភ្លាមហ៊ុនម៉ានស្ទុះឆ្លាចាប់បានអសុរានៅសល់តែមួយច្បាច់កផ្លាប់ទាញប្រខាន់ឡើងកាត់ក្បាលដាច់ផឹងចូលទៅក្នុងនឹងកាណាចាប់បានដួងកាយកំណើតវៃរៀបអសុរាជាតិកត់ស្វាយកជាប់ដៃផ្លាប់ចេញហោះបញាប់បញាប់មនគរលង្កាដល់មកទៅដោះគ្រឿងអលង្ការប្រគល់ឲ្យវៃរៀបអសុរាយកទៅវិញទៅចោះអញលែងសោយរាជនគរឯងហើយពេលនេះអញយកទៅដួងកាយកំណើតទៅថ្វាយបច្ចេស្តាឲ្យវៃរៀបក៏លេចឃើញហ៊ុនម៉ានបង្ហាញកាលណាអសុរាផ្ទះไปដៃលបូតធ្លាក់ដីទៅបាក់លេបមាត់ភ្លឹបដាក់នៅក្នុងពោះវាក្រឹបជ្រែកដីទៅក្រោមរូនឹកថាពេលនេះរំពឹងចិត្តពលយៈ700នាក់ជាបខំនៅយាមនៅបាតភ្នំគិរីបបតាមិនគួរឡើយឲ្យចាញ់បញ្ញាស្វាសចរចាជួលយកបានវាលមមផ្ញើប្រាណមកធ្វើសនាបានដួងកាយកំណើតប្រុងប្រាថ្នាបហាជីវិតអញប្រកបគ្មានបណីលែងជឿឲ្យអស្វាព្រៃវាចិត្តកណ្ដេថៃអាក្រក់ខ្លាំងណាស់បានទៅក្រុងអវ័យរៀបយកខ្លួនវាទៅលាក់បាតពួននឹងភ្នំទៅតែចេញពីបាតសុម៉ែប៉ិនគេទៅតាក់ទៅផុសនៅនគរក្រុងយៈអាខៅចក្រវត្តជាមិត្តសម្លាញ់ឯងនឹងឯងសម្លាញ់នឹងគ្នាអញនេះចានវិទនីបរិមាប្រុងធ្វើទុកអស្ចារបើចឹងឯងជួយតតាំងចម្បាំងឲ្យអស់កាឡាឲ្យអាចោមនុស្សសាវឹកសុគតជីវិតទៅ អាខាយចក្រវត្តទៅឯងក៏មកភ័យនគរអញគ្មានអ្វីហ៊ានជួលមកចំនគរអញនេះសិតតែភ្នំទាញធ្វើជើងគប់មកលុបអស់មកមេឃបើសិនជាមនុស្សសាចូលមកចង់ផ្អែកអញដាក់ភ្នំទម្លាក់ពលឺមេឃបានដូចប្រាថ្នាសង្គត់ខ្សឹងខ្សៃគ្មានសិលអ្វីឡើយណាចូលបាកំព្រួយក្រុងអ្វីរៀបអ្វីរៀបថាបើចឹងចូលក្នុងបាអាខាយចក្រវត្តរៀបតបចាប់បញ្ញាប់គុំព្រះអង្គដៃទៅច្បាំងនឹងអាចៅអបព្រៃបរិមាឲ្យចូលមកលេងគ្នាកុំឲ្យខានឲ្យមកទាំងអាម៉ានដែលអ្នកបកែណានោះលោកក្រុងអាខាយចក្រវត្តរួចស្រាច់កណាប្រើថាបើចឹងយើងធ្វើបរិជ្ជសាគប់បំណងទៅគប់កងប្រយុទ្ធការលេងនឹងឲ្យចោលមនុស្សសាបរិមាបានទេពជាក្រុងអសុរីនិយាយត្រូវគ្នាមនីមនីរួចស្រាច់កណាកំពឹងក្នុងចិត្តគិតបចាណាក្រុងរៀបអសុរាឆ្លើយក្នុងប្រពៃថាអូអញហើយតែទៅច្បាំងវាហើយខ្លាចតែទួនដៃអាខៅចក្រវត្តថាក្មួយភ័យអាចោចង្រៃជាតិមនុស្សសាមិនប្រកែជាងយើងប្រមាណទេយើងទៅតវ៉ាយើងទៅឈរនៅនគរលង្កាចាំស្លពុលលោទៅវៃរៀបសុហោះផ្លោងឆ្លាខៅចក្រវត្តឧបកែអស្ចាហោះមកដល់នគរលង្កាទៅនៅក្នុងបាតភ្នំបខំទីតីទៅលាក់ខ្លួនពួនក្នុងព្រៃយ៉ាងអស្ចាវៃរៀបទៅដល់លំលាយយកនាងមន្ទូលគិរីមួយទៅលាក់ឲ្យជួយស្លពលថាមន្ទូលគិរីប្អូនស្រីប្អូនឯងទៅនៅនឹងបាតភ្នំគុជគិរីជ័យស្រីស្លពលជួយបងនួនល្អងកុំបង្អងដៃបងពេលនេះបងមុខអតដៃបីបរិមាប្រយុទ្ធលេងគ្នាពេលនឹងហើយមន្ទូលគិរីឆ្លើយថាកំព្រួយបតីអង្គស្វាមីម្ចាស់ខ្ញុំហើយឲ្យកែមកខ្ញុំខ្ញុំលាក់ឲ្យតបានសុកតែខំកើតទុកគ្មានបណីមុខវាបានដៃគេទៅស្វាមីខ្សៃប្រយ័ត្នក្រៃហនុមានមួយលុះបានអំពីដៃសគត់ខ្សៃនឹងបរិមអ្វីរៀបថាចឹងមែនមន្ទូលគិរីប្អូនស្រីយកដួងកាយប្តីទៅលាក់បខំប្អូនឯងស្លពលឲ្យយ៉ាងហំបងចេញទៅចំសម្ដេចបរិមាប្រយុទ្ធនឹងវាគ្មានបណៃលេងគ្នាឲ្យក៏ក្រឹកទឹកក៏ក្រឹកដីប្រយុទ្ធនឹងឲ្យចោលចង្រៃវាយឲ្យលាយសមភូមិជ័យសំយើងឈប់លុះចំណាយក្រុងអ្វីរៀបនឹកព្រួយអស្ចាមិនតិចសម្ដេចបច្ចេស្តាក្រុងបកូណាអង្គព្រាមព្រឹកព្រៀងរៀងរះភ្លាមមានមន្ទូលឆ្លើយថាណែហនុមានសេនាហើយវិភេទហោរាយកក្តារវែតៈមើលចំណែកខាងក្រុងយៈវាគិតលបាយកលយ៉ាងម៉េចទៅរជន់នឹងពិភេទជាហោយកក្តារមកដាក់អតៈថ្វាយបង្គំទៅក្រាបទូលម្ចាស់ខ្ញុំចំណែកក្រុងអ្វីរៀបវាបានខាវចក្រវត្តបកែប្រកបនៅលង្កាសម្លាញ់របស់វាកំពុងតែរៀបហោមវិធីអស្ចាប្រុងតែប្រាថ្នានឹងសម្ដេចបចោក្រីហើយក្រាបទូលបើរៀមឆ្លើយថាបើចឹងយើងកុំបណីណែបាកបីចេញទៅបច្ចៈប្រយុទ្ធនឹងយៈឲ្យដឹងការហ៊ុនមាលុតជង្គង់គ្រប់ឡើងកណាសម្ដេចបច្ចេស្តាអង្គព្រាមព្រះអង្គលើកតបចេញភ្លាមមកប៉ុនគិតតៈតម្រង់មកនគរយៈអាខាយចក្រវត្តដល់ចេញមកនគរអាខាយចក្រវត្តបខំចំព្រប់ឃើញសម្ដេចព្រាមលើកតបសន្ធឹកវាទាញភ្នំបុបបណ្ដែតលអាកាសាឲ្យទៅបរិមមកចំទម្លាក់ភ្នំមកចំបករណាឲ្យលិចចេស្តាទៅបាតផ្ដាលលុះទម្លាក់បរិមដល់ទៅព្រឹបភ្នំមុនទៅជាមលុបបាំងសូរិយាបរិមលន់ប្រមន្ទូលណែកងតបសេនាសូរិយាឡើងសទុំទៅជាអង្គមិនតិចអាខាយចក្រវត្តទម្លាក់ភ្នំផឹកភ្នំមកវឹងអត់មានខានភ្នំដល់មហុនមានហុនមានត្រចាប់ភ្នំប្លាប់លើកភ្នំឡើងបាប់លើកកវីរស់រន់កវីទម្លាក់ចំនគរមហន្តសិនយន្តក្រុងយៈនោះខ្វាច់ត្រូវមកនគរបាច់នគរលិចខ្វាច់ដល់បាត់បដាលឈឹកក្នុងវេលាពេលនឹងបានទៅប្រចំពងអង្គបច្ចេស្តាបារៀមលើកតតសម្រត់ស្រោតចូលនគរលង្កាដល់មកកាលណាសម្ដេចបច្ចេស្តាប៉ុនគិតតៈក៏លេចឃើញយៈ ច្រើនខ្លាំងពេក បើរៀមចាប់សតចម្លែកថ្លែងដាក់នគរវវយរៀបក្រាក់សម៉ាំងមកនាងមន្ទូលករីបាច់ពុលប្រាវចាស់ឆ្នាំមកវាវកើតពុលពេញមេឃអ៊ីក្រមពេញដី ក្រុងអសុរីចេះតែកើតខ្លាំងអណែក ហ៊ុនម៉ានមើលទៅលើឃើញយៈល្ងឹតមេឃ សុះស្រែកបណំថា បង្គំបច្ចេស្តាម្ចាស់ខ្ញុំម្ចាស់ប្រយុទ្ធដី ទូបង្គំទៅវាយអសុរីបំបើកយកថ្ងៃមកលើកសិន។ លុះលាបរៀមធាក់ដីហោះភ្លាមហោះអណែកដល់ទៅប្រយុទ្ធបីទប់យៈជប់នៅលើមេឃធ្លាក់មកច្រើនពេក ចេះតែកើតដដែលមិនតិច ហ៊ុនម៉ានវាយចេះតែកើត បរៀមបាញ់ក្រមចេះតែរស់ស្លាប់វាមិនចេះអស់ ច្រើនឡើងច្រើនឡើង មកទូលករីវាចេះតែបាច់ថ្នាំស្លបាច់ឆឆយៈកើតពេញមិចពេញដី បរៀមមើលទៅបាញ់យៈវាមិនខ្សែអស់ដៃសុវភាពជាហោចាប់ក្តារមកបុកអតៈអញមើលទៅបាញ់សម្លាប់យៈក៏កើតប៉ុនគឺតតាក់ច្រើនឡើងច្រើនឡើង ពិភេទបុកអតៈប៉ាប់ប្រាប់ទៅថា បង្គំបករណាម្ចាស់ខ្ញុំនឹងហើយជានាងមន្ទូលករីអមហេសីវ័យរៀបអសុរីជប់ឆ្នាំបាច់ស្លបានតែកើតពលយៈឆពេញមិចពេញដី សម្ដេចបចោក្រីសម្លាប់វាមិនទាន់បានទេ ក្រាបទូល។ ថ្លែងអំពីសម្ដេចបចោក្រីមានមន្ទូលសូដីហៅថា បើចឹងគិតយ៉ាងណាឲ្យសគត់ក្រុងអសុរាមហាវ័យរៀប ហនុមានចូលចំបង្គំថា ក្រាបទូលបកោណាម្ចាស់ខ្ញុំ បើចឹងម្ចាស់ប្រយុទ្ធក្នុងក្រុងអវ័យរៀបសម្រន់ ទូបង្គំនឹងរស់រន់ចូលចរចាទៅយកដួងកាយកំណើតអំពីមន្ទូលគរីភិរិយាអសុរានៅក្នុងបុព្វតាគរីជ័យមកថ្វាយបច្ចោក្រីទៅបានវាសគត់ ក្រាបទូល។ បើរៀមឆ្លើយថា បើចង់បាចេញទៅឲ្យឆាប់ប្រញាប់កុំបង្អង់អី យើងប្រយុទ្ធនឹងអសុរីឲ្យខ្សែប្រមរនីបាញ់ឲ្យសគត់វាកុំបង្អង់ដៃ។ លុះទៅបាហ៊ុនម៉ានបង្គំបចោក្រីហើយធាក់ដីហោះផ្លោងលំលងប្រខំចូលក្នុងបាតភ្នំអង្គព្រះសម័យជ័យ ដល់ទៅសុបាកបីប្រែកលាធ្វើជារូបក្រុងអសុរីវ័យរៀបយសា ដល់ទៅភ្លាមជួបនាងមន្ទូលគិរីហើយ គាត់ដួលគាត់ឆ្លើយថា មន្ទូលគិរីប្អូនហើយ បងចេញទៅតតាំងចម្បាំងបរិមាត្រូវសរបស់វាគឺសង្ធ្លាយកែសា ថ្ងៃនេះយកដួងកាយកំណើតឲ្យបងដោយសេចក្តីប្រាថ្នា បងនឹងអោបអង្គអរាឲ្យមានកម្លាំងឡើង។ នាងមន្ទូលគិរីស្ម័គ្រស្មានជាក្រុងវៃរៀបជាស្វាមី ក៏រុញដួងចៃឲ្យមកបាហ៊ុនម៉ានគាត់ទទួលដួងចៃបាន គាត់ឆ្លើយថា មន្ទូលគិរីនាងស្មានជាក្រុងអសុរាវៃរៀបយសាស្វាមីរបស់នាង ថាតែប៉ុណ្ណោះ ហ៊ុនម៉ានក៏គាត់កាឡាខ្លួនប៉ុនគេទៅពាក់បាត់រូបជាយៈកើតរឿងទៅឲ្យស្វាយកដួងចៃអសុរាមកថ្វាយពរាមតក្រាបថ្វាយបង្គំបកោណាថ្លៃវសេះនឹងហើយដួងកំណើតក្រុងវៃរៀបអសុរា បើអញ្ចឹងសម្ដេចបករណាព្រះអង្គកាន់ឲ្យជាប់ទូបង្គំនឹងហោះដាច់អល័យទៅវាយយៈច្រើនពេក មន្ទូលគិរីបាច់ពេញមេឃល្ងឹតអស់ថ្ងៃ ទូបង្គំទៅវាយយកថ្ងៃមកលើកសិន។ លុះបាហ៊ុនម៉ានលាបរៀមហោះផ្លោងមកទៅវាយទប់មន្ទូលគិរីលើពពកធ្លាក់បនគិរីធ្លាក់មកសិនខ្សែសគត់ដោយដីនៅលពាយយៈងាប់ប៉ុនគិរីខ្លាំងអស្ចារ្យ វ័យរៀបចោលបនិតផ្លែតឃើញដួងចៃកំណើតនៅដៃបករណាអាសូរាប្រែកលាធ្វើជាប្រអន្ត្រាសុះមនីមនីមកភ្លាមមកដល់ក្បែរបរៀមបណំនិយាយឆ្លើយថា អើបរៀមចៅតាប្រមាណអ្នកនៃបានដួងចៃកំណើតរបស់យៈឲ្យមកតាយកដួងកាយកំណើតវៃរៀបអសុរាទៅទុកឋានសួគ៌លៃ កុំឲ្យអសុរីយកទៅវិញបាន។ សម្ដេចបរៀមស្ម័គ្រស្មានជាអនកោសីក៏រុញដួងចៃទៅដល់ដៃវៃរៀបបាន លុះវាបានដួងកាយកំណើតពីសម្ដេចបករណាអសុរាកិច្ចខ្លួនគ្មានបណៃជ្រែកដីប្រខំទៅដល់បាតភ្នំព្រះសម័យជ័យ ឆ្លើយថា មន្ទូលគិរីប្អូនស្រី ហេតុអ្វីក៏បានដួងចៃទៅជាតិមនុស្សសា បងវិះខ្សិនខ្សៃនឹងដៃ មនុស្សសាបានទៅប្រែកាឡាជាឥន្ទ្រាកាណាបានប្រឡំយកដួងកាយពីមនុស្សសាបរិមមកវិញបានមន្ទលករីឆ្លើយថាថ្វាយបង្គំសម្ដេចព្រះស្វាមីទូព្រះបង្គំស្មានជាព្រះស្វាមីបិទហនុមានវាប្រែកាឡាជាតិបាត់ជាស្វាទៅជាបចោក្រីមកសុំដួងចៃបានទូបង្គំឲ្យប្អូនលមមព្រមឲ្យទៅវាទៅវៃរៀបឆ្លើយថាក្នុងពេលនេះកាលណាប្អូនពិសីបងជប់ឲ្យដួងកែវកំណើតទៅនាងកាន់នៅដៃបងលីបក្នុងបតីទុកក្នុងអាត្មាបងចេញទៅប្រយុទ្ធនឹងវាទៀតកាលណាឲ្យចោលមនុស្សសាអបរាជ័យវៃរៀបផ្ដាំបន្ទូនករីរួចមនីមនីយកថ្នាំទឹករបស់វាចេញពីបាតភ្នំបខំមកភ្លាមមកប្រយុទ្ធនឹងបរៀមមកលើកទៀតកាលណាហនុមានគាត់ឃើញវៃរៀបបានដួងចៃពីដៃបករណាគាត់ចុះពីអាកាសាមកដល់ដីឃើញយៈខ្នាប់មេឃច្រើនពេកគ្មានបណៃបចោក្រីឆ្លើយថាបាហនុមានវៃរៀបប្រឡំយកដួងចៃកំណើតបានទៅកាលណាវាប្រែធ្វើជាឥន្ទ្រាមកមនីមនីមកថាវាសុំដួងចៃយកទៅអាសាទឋានសួគ៌លៃអញស្មានជាអិនកោសីឲ្យកែវដល់ដៃទៅជាវៃរៀបអសរាបើដូច្នោះពិភេទអោរាគិតយ៉ាងណាឲ្យខ្សែវៃរៀបពិភេទឆ្លើយថាក្រាបថ្វាយបង្គំបកូនណាថ្លៃវសេះក្នុងវេលាពេលនេះវៃរៀបទំនាយវាត្រូវសគត់ខ្សែនឹងដៃបច្ចេស្តាសម្លាប់វាមិនស្លាប់ទេក្រុងយក្សាសបកូនណាក៏សម្លាប់មិនស្លាប់ដែរលុះតាសម្ដេចប្រចំពួងអង្គបករណាទៅដកដើមកក់នៅកោះរាំងកាល់យកមកបាញ់កណាបានវិរៀបអសុរាសគត់ខ្សិនខ្សៃចំណែកក្រុងអង្គទិបាកបីស្ដាប់ពិភេទនិយាយហើយគាត់ទទួលឆ្លើយថាក្រាបទូលបកូនណាម្ចាស់ខ្ញុំទូលព្រះបង្គំនឹងថ្វាយព្រះបង្គំលាទៅដកដើមកក់ពីកោះរាំងកាល់មកថ្វាយបចោក្រីឲ្យបហាជីវិតអសុរីវៃរៀបយក្សាពរាមឈិនមន្ទូលឆ្លើយថាបើចឹងទៅចោះបាកុំបង្អង់អ្វីលុះទើបហនុមានលាចោក្រីធាក់ដីហោះទៅដល់ដើមកោះរាំងកាល់កាណាជាតិគាត់ទៅស្វាដកបានមកផ្លាប់ក៏វត្តវត្តសុខខន្ជ័យហោះអំពីកោះរាំងកាល់មកដល់បចោក្រីនិយាយថ្វាយដើមកក់ទៅសម្ដេចបច្ចេស្តាទៅក្រាបទូលបកូនណាម្ចាស់ខ្ញុំនឹងហើយដើមកក់ពីកោះរាំងកាល់លោះសម្ដេចបចោក្រីពរាមបានដើមកក់មកដល់ដៃបចោក្រីលើកឡើងផ្សងតចាតែក្រុងវៃរៀបអសុរាពិចារណាជីវិតបានក្នុងពេលនេះបើដូច្នោះអ្នកមិនស្លាប់សគត់ជីវិតកណាត្រូវតែឲ្យទេវតាជួយកុំបណីឲ្យក្រុងអសុរីត្រូវតខ្ញុំដូចប្រាថ្នាពរាមលើកដើមកក់ឲ្យលោកសច្ចាគ្រប់បីដងលើកសឡើងផ្គងបាញ់ទៅផឹងដើមកក់ត្រូវកលៀតទឹកក្រុងវៃរៀបផ្លាច់វៃរៀបបកាច់ដួលលំក្រាំងដើមកក់ចាក់រឹសរហូតទៅកណ្ដាប់ចក្រវាឡាចុងកក់បែកកាទៅឋាននសព្រំវៃរៀបហូយំទួញសោកាមលុះទៅវៃរៀបឆ្លើយថាពិភេទហោរាប្អូនហើយបងផ្ទះកភ្លៀងមួយដៃបងវាយអ្នកថ្លៃមួយស្បែកជើងអ្នកខឹងនឹងយើងមិននៅរត់ទៅថ្វាយខ្លួនធ្វើសេនាអាចោមនុស្សសាបរិមាឲ្យបងស្វីតនីនឹងដៃវាមួយជីវិតអស្ចារ្យបងដួងកាយកំណើតបងបងលេបនឹងអរាបងមិនសគត់អាត្មាទេក្នុងពេលនោះវៃរៀបដួលបខំคลายខ្លួនទៅជាភ្នំពេញបុព្វតាជ័យពេលនោះវៃរៀបវាមិនខ្សិនខ្សៃក៏ប៉ុន្តែសុរីឬទៅណាមិនរួចហនុមានហោះមកផ្លាប់សង្កត់សនឹងជប់កុំអោយអសុរីឬយ៉ាងណាក៏មិនរួចអំពីដៃបាក្បីទំនាយអសុរីត្រូវបណ្ដាសានឹងព្រះសូគ្រូអាចារ្យដាក់ដំនាយដូច្នោះឲ្យវាដួលសគត់នឹងសពរៀមពេលនោះចំពោះវៃរៀបយមរៀបរាប់ថាពិភេទអូនណាយអ្នកនៅបានសេចក្តីសុខបងពេលនឹងមានទុកសៃជីវ៉ាបងកិច្ចទៅណាពំរួចសោះ បិទឬកក់នេះចាក់ឬជ្រៅអស្ចារត្រូវកណ្ដៀតទឹកបងទៅកណ្ដាប់ចក្រវាឡាចុងវាបែកទៅជាផ្កាដល់ឋានសព្រំវ័យរៀបរៀបរាប់ហើយវាហូយំលុះទើបទន់ដៃខ្សែជីវិតនឹងផុតលលត់និយាយលែងកើតលុះដួងចៃកំណើតជាប្រខំលលคล้ายទៅជាភ្នំខ្លួនវ័យរៀបអសុរីបានទៅសម្ដេចព្រះចក្រីនិយាយឆ្លើយថាក្រុងបាហនុមានបាឯងក្នុងវេលាពេលនេះអ្នកកុំទៅណាចាំនៅសង្កត់សក្រុងអសុរាកុំអោយយក្សាបើខ្សិនខ្សៃឬអំពីដើមសជ័យលបូតឡើងវលបើកដីមុខជាសុគតខ្សិនខ្សៃអស់កងទ័ពសេនាគុណមានឆ្លើយថាក្រាបទូលបកោណាម្ចាស់ខ្ញុំទូលព្រះបង្គំសូមសម្ដេចព្រះចក្រីនៅមួយជីវិតសង្កត់សអសុរីអាចជួយអង្គព្រះចក្រីមកកាប់ព្រះក្រាបទូលព្រះរាមឆ្លើយថាមិនបានទេបាហនុមានបាប្រកែអីប៉ុណ្ណោះមានសេនាព្រះក្រោយប្រកែជាងបាឯងទៅទៀតហនុមានឆ្លើយថាបើចឹងទូលព្រះបង្គំសូមឲ្យជីវិតទូព្រះបង្គំនៅថែមសវយរៀបក្នុង7ថ្ងៃវាយ3អន្លូងសំពងក្ដុកក្ដុកងំឲ្យវឬលបើកដីតែរួចអំពីសបចក្រីអសុរីប្រែកលាជាយៈឡើងវិញនោះមុខជាសកត់ឲ្យគ្មានសល់នៅវយរៀបរួចទៅវាស៊ីអស់ជាអាហារសុគតខ្សិនខ្សៃអស់ពលស្វានឹងដៃយក្សានោះទៅជាមិនខានព្រះរាមឆ្លើយថាមិនបានទេហនុមានបាទដល់ដូចជារាកាលណាខ្សិនខ្សៃជាវាគ្រប់រូបកាយហនុមានឆ្លើយថាក្រាបថ្វាយព្រះបង្គំបកោណាថ្លៃវសេះនរណានឹងឲ្យសុគតទូព្រះបង្គំនោះក្រាបទូលព្រះរាមលន់មិនទូលណាសិពេលដែលសុគតអលុអាត្មានោះតែចាស់ជារាតកាលណាសុគតឲ្យហនុមានទូព្រះបង្គំមិននៅសុំឲ្យបច្ចៅទុកជីវិតចាំមើលក្រុងវ័យរៀបកុំឲ្យវឬរួចអំពីសសម្ដេចព្រះចក្រីព្រះរាមថាបើចឹងចាំយើងដូចជានំសួរពិភេទឲ្យដឹងសេចក្តីតើគិតយ៉ាងណាបានកុំឲ្យបាកបីឯងខ្សែជីវិតពិភេទឆ្លើយថាថ្វាយបង្គំបកូនណាថ្លៃវសេះចំណែកជីវិតនោះកិច្ចពំរួចទេលុះតែដល់គេមានស៊ីស្វាយកាលគេទូលព្រះរាមជំនុំការទៅឆ្លើយថាបើចឹងចូលបាហនុមានយើងនឹងរៀបបាច់ថ្នាំទឹកមួយឲ្យប្រអិនទានតិរាជមកជួយអំណាចដូចប្រាថ្នាឲ្យជប់ដើមស្វាយកាលមួយទុកឲ្យបាសោយផ្លែទៅកាលណាចាស់ទៅជាក្មេងទុកជីវិតបាឯងនឹងសង្កត់សក្រុងវៃរៀបអសុរីអញឈប់ចម្បាំងសង្គ្រាមជ័យនិងអសុរីក្នុងវេលានេះហើយគឺអញលើករាជអង្គសមាបាចង់នៅសោយនគរណាតាមប្រតិហនុមានឆ្លើយថាក្រាបទូលបចក្រីទូលបង្គំមិនចង់បានទេព្រះបុរីចង់តែតដៃឲ្យមានថ្វីនឹងល្បីឈ្មោះកណាថ្វាយចំពោះអង្គបច្ច័យស្ដាឲ្យតែម្ចាស់ទុកអាសាទូលព្រះបង្គំមួយកាប់ព្រះចុះព្រះរាមថាអើមិនអីទេបានអ្នកចិត្តត្រង់នឹងយើងមិនចង់បានព្រះសមាប្រយោជន៍ប្រើការដល់ខ្លួនអ្នកលោទៅព្រះរាមលោកទៅអស់អទិដ្ឋានឥន្ទ្រាចុះមកដល់បានឆ្លើយថាព្រះរាមកុមារមានការវ័យព្រះរាមថ្វាយបង្គំកោសីថាសុំថ្វាយកាលឲ្យបាកបីទុកជីវិតមកកាប់ព្រះលោទៅព្រះអិនឆ្លើយថាបាហនុមានបើចឹងយើងជប់ស្វាយកាលមកដើមឲ្យបាសោយជាអាហារណាស្វាយនេះគឺមិនមែនជាផ្លែរាល់ឆ្នាំរាល់ខែរាល់វេលាទេក្នុងមួយជាតិនឹងគឺផ្លែតែមួយទេតែបាចាស់ទៅកាលណាគឺផ្លែស្វាយមានកាលណាបាសោយជាអាហារទៅក្មេងឡើងវិញហើយហនុមានឆ្លើយថាថ្វាយព្រះបង្គំទូព្រះបង្គំទទួលព្រះអង្គការព្រះរាមមានបន្ទូលឆ្លើយថាបើចឹងក្រុងគួតបាបាទៅមើលខ្សោយខាខំបុរីចំណែកពិភេទក្រុងអសុរីបាទៅបជ័យនគរលង្កាព្រះរាមរៀបរាប់ឲ្យអស់វងសេនាសោយរាជសេមាគ្រប់រៀងឋាន ហើយទៅពរាមឆ្លើយថា បើចឹងយើងឲ្យបាសយបរិយអស់ហើយ យើងនឹងសុំលាបាទៅចូលព្រៃ ទ្រង់បុព្វជិតបួសជាតបោះរកផ្លូវទៅនិព្វាន។ ក្នុងពេលនោះ តបិតចំពោះយើងតចម្បាំងមិនបានធ្វើបុណ្យអ្វីទេ អត់ទៅចម្បាំងនឹងគេវយូរឆ្នាំខ្លាំង ពេលនេះយើងបានសុកសានចម្បាំង យើងគិតលាបាទៅទ្រាំភ្នោះបួសទិសីនៅក្នុងព្រៃហែមពៀន ហើយបរិយផ្ដាំរួចហើយ ប្រគល់សមភូមិជ័យឲ្យព្រះរាជបុត្រកុមារទាំងពីរ ដោយព្រះបុរីរៀមពលៈជប់ពលៈ ទទួលព្រះអង្គការព្រះបបីចក្រី លាអង្គព្រះរាជបុត្រាទៅទ្រង់បុព្វជាក្នុងព្រៃព្រឹក្សា។ ដល់មកកាលណានាងសដាក្សត្រី នាងក្លមុំទទួលព្រមបួសតាមស្វាមី ធ្វើជាភិក្ខុនីក្នុងព្រៃហែមពៀន។ ទៅកាលណារឿងរៀមកេដំណើរខ្ញុំបាទមហាគ្រុឌថ្លែងមកក៏អស់សេច